ជួបជាមួយវាគ្មិនទី3គឺលោកម៉ែនកៅចាសូមជម្រាបសួរលោកម៉ែនកៅជួបបាទចាលោកម៉ែនកៅម្ចាស់សំណួរលោកចង់ដឹងថាតើផែនការអភិវឌ្ឍត្រីកោណកម្ពុជាឡាវវៀតណាមកើតចេញពីផែនការសាធារណរដ្ឋសហព័ន្ធឥណ្ឌូចិនដែលនៅក្នុងនោះយួនជាស៊ីម៉ង់ដ៏ក្តោបក្តាប់អ្នកដឹកនាំកម្ពុជាអីទេចាសូមអញ្ជើញចាបាទសូមអរគុណលោកសាក់ទីវិរតបាទហើយនិងលោកមនីសិង្ហបាទសម្រាប់ពង្រត់ជាបឋមខ្ញុំបាទសូមធ្វើគៀតកិច្ចគោរពឯកឧត្តមប្រធានជាទីគោរពដ៏ខ្ពង់ខ្ពស់បំផុតសូមគោរពជម្រាបសួរឧត្តមក្រុមប្រតិការប្រតិការនីនិកតកាល័យឧបការីឧបការនីឧត្តមក្រុមការងារទាំងអស់ជាទីគោរពនិងបងប្អូនជំរុំឈាមខ្មែរបាទនៅគ្រប់ទីទិសទីនៅលើពិភពលោកបាទទាំងក្នុងនិងក្រៅប្រទេសជាទីនឹករលឹកអំពីខ្ញុំបាទសូមអរគុណចំពោះវាគ្មិនទាំងពីរបាទលោកបានបកស្រាយជូនបងប្អូនជំរុំឈាមបានយ៉ាងក្បោះក្បាយលោកដំពេចនិងលោកអងខាណូបាទសូមអរគុណវាគ្មិនទាំងពីរលោកបានបកស្រាយទៅនឹងសំណួររបស់លោករៀងរៀងខ្លួនពិតជាមានហេតុមានផលត្រឹមត្រូវទៅនឹងព្រឹត្តិការណ៍នៃយន្តការរបបក្រុងភ្នំពេញដែលបានយកសាំងចាក់បានយកសាំងទៅចាក់បន្ថែមលើអណ្ដាតភ្លើងកំហឹងរបស់ពលរដ្ឋខ្មែរចំណាក់ស្រុកជាពិសេសនៅប្រទេសកូរ៉េបាទនៅប្រទេសកូរ៉េខាងត្បូងពូកាថាកូរ៉េមានហាងជើងខាងត្បូងនិងព្រឹត្តិការណ៍មួយទៀតនៃយន្តការនយោបាយប្រជាភិថុតដែលជាអំពើប្រជាភិថុតរបស់រដ្ឋបាលកូហ៊ុនជាប់ស៊ីម៉ង់អាយ៉ងយួនគណៈបកប្រជាជនកម្ពុជាដែលយួនបានបង្កើតនៅប្រទេសខ្មែរយើងដឹងច្បាស់រដ្ឋខ្មែរលោកដឹងច្បាស់ថានេះជាផែនការយួនសុខសាន្តនេះជាករណីហានិភ័យប្រឈមខ្លាំងបំផុតប៉ុន្តែចង់ពួកអ្នកឯងធ្វើប្រជាពិឃាតឬក៏បង្វិលស្ថានភាពយ៉ាងណាក៏ដោយមកដល់ដំណាក់កាលនេះពេលនេះរដ្ឋខ្មែរបាទលោកបានភ្ញាក់ប្រលឹងដឹងខ្លួនឈប់ចែកបោកពួកអាត្រកោហ៊ុនក្បត់ជាតិនិងបពពួកក្បត់ជាតិខ្មែរទៀតហើយបាទខ្មែរយើងក្រោកឈរហើយបាទសូមអញ្ជើញបងប្អូនក្រោកឈរឲ្យស្រស់គ្នាបាទពួកវាចិត្តចិត្តដួលហើយយើងតែទៅក្រោកទៅរមៀតដួលបាទដូច្នេះក្រុមដល់នេះសូមបងប្អូនតាំងចិត្តឲ្យមាំទាំងអស់គ្នាបាទសម្រាប់ខ្ញុំបាទដូចដែលលោកស្រីទីវិរតបានលើកជាសំណួរថាតើផែនការអភិវឌ្ឍត្រីកោណកម្ពុជាលាវវៀតណាមកើតចេញពីផែនការសាធារណរដ្ឋសហព័ន្ធឥណ្ឌូចិនដែលក្នុងនោះយួនជាស៊ីម៉ង់ក្តោបក្តាប់អ្នកដឹកនាំកម្ពុជាដែរឬទេចំណុចនេះសូមបញ្ជាក់ថាពាក្យថាស៊ីម៉ង់យួនមាននៅទីនេះ
ន័យប្រៀបធៀបគឺថាជាន័យប្រៀបធៀបទេស៊ីម៉ងនឹងបាទប៉ុន្តែក្នុងន័យត្រង់ទៅវិញគឺជាអាណានិគមយួនសាធារណរដ្ឋសហព័ន្ធឥណ្ឌូចិនក្តោបក្តាប់ប្រទេសខ្មែរជាតិខ្មែរទាំងមូលបាទនៃក្នុងស៊ីម៉ង់នេះបាទសួរថាត្រឹមត្រូវទេការប្រៀបធៀបនេះបាទចូលពិចារណាចុះបាទលោកស្រីទេវីរតជាការពិតណាស់សំណួរនេះជាសំណួរក្តៅគគុកយួនពិតជាស៊ីម៉ង់ក្តោបក្តាប់អ្នកដឹកនាំកម្ពុជាពិតមែនជាក់ស្ដែងឃើញច្បាស់ហើយថាករណីផែនការអភិវឌ្ឍត្រីកោណនេះពិតជាសមិទ្ធផលដែលកើតចេញពីប្លង់បាទដែលកើតចេញពីប្លង់មេឬក៏ប្លង់រឹងហើយក៏ប្លង់រឹងគេនិយមហៅអញ្ចឹងនៃផែនការសាធារណរដ្ឋសហព័ន្ធឥណ្ឌូចិនកម្ពុជាលាវវៀតណាមបាទក្រុមវៀតណាមក្រោមការគ្រប់គ្រងរបស់យួនអត់មានចៃដន្យទេសិទ្ធិផែនការច្បាស់លាស់ណាស់បងប្អូនក្នុងនោះកម្ពុជាជាសាខាមួយដែលមានគណៈបកប្រជាជនកម្ពុជាជាស៊ីម៉ង់យួនបងប្អូនចាំគណៈបកប្រជាជនកម្ពុជាគឺជាស៊ីម៉ង់យួននៅប្រទេសខ្មែរមានតួនាទីជាអាយ៉ងនៅប្រទេសខ្មែររងចាំតែទទួលបញ្ជាតែប៉ុណ្ណោះនឹងហើយដែលហៅថាស៊ីម៉ង់យួនក្តោបក្តាប់អ្នកដឹកនាំកម្ពុជាពិតប្រាកដណាស់ជានេះក្តោបក្តាប់ប្រទេសខ្មែរនិងជាតិខ្មែរទាំងមូលទៀតផងបងប្អូននេះជាហានិភ័យមហាហានិភ័យដែលបានប្រឆាំងគេបានប្រឆាំងរួចមកហើយប្រឆាំងនឹង23តុល្លារឆ្នាំ1991ប្រឆាំងមានន័យថាប្រឆាំងនឹងជាតិខ្មែរប្រឆាំងខ្លាំងណាស់មិនមែនប្រឆាំងធម្មតាទេតែត្រជាក់គេហៅថាសង្គ្រាមប៉ុន្តែគេអត់បាននិយាយសង្គ្រាមទេគេប្រើពាក្យសន្តិភាពជំនួសដូច្នេះកុំនេះបើវានិយាយផ្កាឲ្យនិយាយផ្កាសំទោសវាធ្វើផ្កាប់ហើយណាបងប្អូនដូច្នេះបងប្អូនភ្ញាក់ពេលនេះត្រឹមទៅណាបងប្អូនទី1ប្រឆាំងគោលការណ៍កិច្ចព្រមព្រៀងដែលបានចែងក្នុងឧបសម្ព័ន្ធមួយចំពុះកចំណុចកបញ្ជាក់ការដកកម្លាំងទីប្រឹក្សានិងបុគ្គលិកយោធាបរទេសគ្រប់ប្រភេទទាំងអស់ព្រមទាំងអាវុធគ្រាប់រំសើបនិងសម្ភារៈរបស់ពួកគេចេញពីកម្ពុជានិងមិនវិលត្រឡប់មកវិញរបស់ពួកគេចូលមកកម្ពុជាវិញទេយើងលើកអំពីផ្លូវច្បាប់សួរថាតើអាយុនជាង100,000នាក់នៅពីលើក្បាលអាយ៉ងហ៊ុនសែននិងផ្សេងទៀតឡាក់ត្រូវបានដកចេញពីប្រទេសខ្មែរហើយឬនៅអត់ទេនឹងហើយដែលហៅថាស៊ីម៉ង់យួនបាទនៅប្រទេសខ្មែរគេនាំយួនមកនៅប្រទេសខ្មែរហើយដាក់អាណានិគមហើយតែគេប្រើពាក្យថាការពារសន្តិភាពសូមបងប្អូនពិចារណាឲ្យស៊ីជម្រៅពាក្យនេះបាទទី2ប្រឆាំងនឹងគោលការណ៍កិច្ចព្រមព្រៀង
ក្នុងឧបសម្ព័ន្ធ2មាត្រា6លេខ3ការពិនិត្យបញ្ជាក់អំពីការដកចេញពីកម្ពុជានិងមិនធ្វើត្រឡប់មកវិញនៃកងកម្លាំងបរទេសគ្រប់ប្រភេទទាំងអស់នៅពេលមានសេចក្តីបញ្ជាក់ថាមានវត្តមានកងកម្លាំងបរទេសណាមួយនោះអន្តៈអមដំណើរកងកម្លាំងបរទេសទាំងនោះរហូតតរតែដកចេញផុតពីទឹកដីកម្ពុជានិងធានាថាកងកម្លាំងបរទេសគ្រប់ប្រភេទទាំងអស់មិនវិលត្រឡប់មកកម្ពុជាវិញទៀតទេច្បាស់ទេបងប្អូនសួរថាតើអ៊ុនតាក់និងកម្លាំងបរទេសយួនទាំងនោះបានគោរពអនុវត្តតាមគោលការណ៍នេះត្រឹមត្រូវទេអត់ទេហេតុអីបងប្អូនពិចារណាហេតុអីទី3ប្រឆាំងគោលការណ៍កិច្ចព្រមព្រៀងក្នុងឧបសម្ព័ន្ធ5ពីរធំមាត្រា1លេខ2ខដើម្បីសម្រេចទិសដៅនេះកម្ពុជាត្រូវសន្យាថាត្រូវបញ្ចប់សន្ធិសញ្ញានិងកិច្ចព្រមព្រៀងទាំងឡាយណាដែលមិនសមស្របទៅនឹងអធិបតេយ្យភាពឯករាជ្យបូរណភាពនិងភាពមិនអាចរំលោភបាននៃដែនដីអព្យាក្រឹតនិងឯកភាពជាតិរបស់ខ្លួនសួរថាតើសន្យាហើយគោរពទេអត់ទេហើយអ្នកដែលអត់គោរពនោះគឺអ្នកណាគឺម្ចាស់ហត្ថលេខីដែរស៊ីហ្នឹងហ៊ុនសែនឃើញទេយើងឃើញថាសន្ធិសញ្ញាកិច្ចព្រមព្រៀងនិងសារាចរខុសច្បាប់ទសវត្សឆ្នាំ1980ត្រូវបញ្ចប់និងទុកជាមុខៈឃើញថានៅមិនទាន់បានត្រូវបញ្ចប់នៅឡើយទេនិងមាត្រាទី2លេខ1ភាគីនានាក្នុងកិច្ចព្រមព្រៀងតាមរយៈនៃសន្យាយ៉ាងឧឡារិកថាទទួលស្គាល់និងគោរពគ្រប់បែបយ៉ាងទាំងអស់ដល់អធិបតេយ្យភាពឯករាជ្យបូរណភាពនិងភាពមិនអាចរំលោភបានដែនដីអព្យាក្រឹតភាពនិងឯកភាពជាតិកម្ពុជាសួរថាស៊ីអនុហ៊ុនសែនសីហមុនីលក្ខណៈពួកវានឹងបានគោរពតាមសន្យាទេអត់ទេមកដល់ពេលនេះអត់ទេប៉ុន្តែវាអត់គោរពទេអារឿងប្រយោជន៍ខ្មែរវាទៅគោរពអាប្រយោជន៍បរទេសអាប្រយោជន៍យួនប្រយោជន៍ផ្ទាល់ខ្លួនណាបងប្អូនពួកវាមិនមែនជាខ្មែរបើនិយាយយ៉ាងនេះបងប្អូនគិតថាយើងចោទប្រកាន់តែមកដល់ពេលនេះបងប្អូនដឹងហើយវាគាត់មិននិយាយខ្មែរមុខមាត់ខ្មែរតែចិត្តវាមិនមែនខ្មែរសូមជ្រាបជាក់ស្ដែងផ្ទុយទៅវិញនិកុមជនយួនជាង8លាននាក់មកដល់បច្ចុប្បន្ននេះនៅប្រទេសខ្មែរខុសច្បាប់រចនាសម្ព័ន្ធគណៈបកប្រជាជនកម្ពុជាដែលយួនបង្កើតនៅប្រទេសខ្មែរបានកំពុងតាំងបាទដែលកំពុងតាំងនៅនឹងធ្វើសកម្មភាពខុសច្បាប់នៅប្រទេសខ្មែរប្រទេសគេណាបងប្អូនចូលតែម្នាក់
ចូលតែម្នាក់ចុះហើយអត់មានដូចអត់មានប៉ាសពតគេចាប់តែអានេះគណៈបកតមូលបាទគេមកដាក់តាំងហើយគេធ្វើសកម្មភាពចែកចិត្តហើយយើងទៅគ្រប់គ្រងទៀតបាទព្រោះអាគណៈបកហ្នឹងវាជារដ្ឋាភិបាលមើលចង់បានផលប្រយោជន៍ខ្មែរយើងទៅហើយចេះតែគៀមទីចង់បានយុទ្ធអត់ទេសូមបកក្រោយអត់ដល់ប្រសាដាស់បងប្អូនឲ្យដឹងហើយញ៉ាំងដាស់ហើយនឹងរចនាសម្ព័ន្ធរដ្ឋបាលប្រជាមានិតហៅថារដ្ឋកម្ពុជាបច្ចុប្បន្នបានคล้ายជារដ្ឋាភិបាលត្រកូលហ៊ុនបន្តវិញគេបន្តវិញគេអត់ខ្វល់ទេចង់ពីណាថៃថាទៅជានាយករដ្ឋមន្ត្រីអាយ៉ងយួនកាន់អំណាចខុសច្បាប់នៅប្រទេសខ្មែរខុសក៏ខុសទៅពីណាចង់ស្រេចបិទមាត់គេបំបិទមាត់ចោលធ្វើសន្ធិសញ្ញាបំពេញបន្ថែមខុសច្បាប់ឆ្នាំ2005 2019បោះបង្គោលព្រំដែនថ្មីក្បត់រដ្ឋធម្មនុញ្ញជាតិខ្មែរក្បត់ជាតិខ្មែររួមទាំងផែនការអភិវឌ្ឍត្រីកោណកម្ពុជាលាវវៀតណាមប្រគល់ឲ្យទៅយួនគ្រប់គ្រងលក្ខនិងលក្ខច្រើនណាស់បាទបើរៀបរាប់អស់ច្រើនណាស់បងប្អូនសង្ខេបប៉ុណ្ណេះជូនសូមបងប្អូនពិចារណាតាមការគួរសរុបរួមពាក្យថាស៊ីម៉ង់យួនក្តោបក្តាប់អ្នកដឹកនាំកម្ពុជាស្មើនឹងពាក្យថាផែនការយួននៃអាណានិគមសាធារណរដ្ឋសហព័ន្ធឥណ្ឌូចិនគ្រប់គ្រងដោយយួននៅប្រទេសខ្មែរដែលបានកំពុងសម្លាប់គោលការណ៍កិច្ចព្រមព្រៀងថ្ងៃទី23តុលាឆ្នាំ1991សម្លាប់ជាតិខ្មែរអត្តសញ្ញាណជាតិខ្មែរទាំងស្រុងយើងសូមប្រកាសថ្កោលទោសចំពោះជនក្បត់ជាតិទាំងឡាយបាទទូលោកជាខ្មែរហើយបើលោកធ្វើយ៉ាងនេះក្បត់ជាតិយើងសូមថ្កោលទោសដូច្នេះហើយបងប្អូនណាដែលកពាក់ព័ន្ធជាមួយពួកក្រុមក្បត់ជាតិទាំងនោះសូមដកខ្លួនដែលលោកមិនទាន់មានមុខពេញទំហឹងនោះបាទព្រោះថាឧត្តមប្រពន្ធសាចូលទៅនឹងរកយុត្តិធម៌ជូនជាតិខ្មែរហើយសូមញ៉ាំងដាស់ដួងព្រលឹងបងប្អូនសូមលោកជឿថាទឹកដីខ្មែរយើងកម្ពុជាក្រោម21ខែពីកោះបានបាត់ទៅយួនពីមុនមកដល់17ទេ17ទេឥឡូវឡើងគេបែកបំបែកយើងឃើញច្បាស់ថារាជរដ្ឋាភិបាលទី1សីហនុនិងរាជរដ្ឋាភិបាលទី2គឺសីហមុនីនិងជនក្បត់ជាតិតកោហ៊ុនអត់បានខ្វល់ខ្វាយទៀមទាប្តឹងតវ៉ាទោះបីតែម្ដងនៅតែអត់បានប្តឹងតវ៉ាអ្វីទាំងអស់ទុកឲ្យទឹកដីកម្ពុជាក្រោមនៃយើងបាត់បង់ទៅអាចោលយួនតែរហូតមកនឹងហើយដែលហៅថាពួកវាជាប់ស៊ីម៉ង់យួនវាជាប់យូរមកហើយពួកយួនគេធ្វើផែនការយើងឃើញហើយថាមិនត្រឹមតែអត់បានទៀមទាដាក់ប្តឹងសូម្បីតែម្ដងនៃកិច្ចនៃករណីទឹកដីខ្មែរក្រោមយើងនោះទេ
ថែមទាំងពួកវាបានធ្វើសន្ធិសញ្ញាបំពេញបន្ថែមជាច្រើនផ្សេងទៀត2005 2019កាត់ទឹកកាត់ដីឥឡូវហ្នឹងឈានទៅដល់ជំរុញប្រទេសខ្មែរឲ្យទៅក្នុងតំបន់ត្រីកោណអភិវឌ្ឍអាត្រីកោណអភិវឌ្ឍហ្នឹងគេពាក្យគេបំភ្លៃឲ្យបងប្អូនពេញចិត្តទេពាក្យពិតរបស់គេមែនតើនោះសហព័ន្ធឥណ្ឌូចិនសូមជ្រាបបងប្អូនសូមភ្ញាក់ឡើងនឹងការធ្វើសន្ធិសញ្ញាជាច្រើនផ្សេងទៀតរួមទាំងសារាចរនៅទសវត្សរ៍1979 80បានបើកបង្ហូរព្រំដែនបានបើកចំហព្រំដែនបើកបង្ហូរនិគមជនយួនមកបច្ចុប្បន្ននេះនិគមជនយួននៅប្រទេសខ្មែរខុសច្បាប់8លាននាក់នេះវាគ្មិនខាងដើមក៏លោកបានលើកហើយខ្ញុំបញ្ជាក់ឡើងវិញអត់ច្បាស់កងទ័ពយួន10ជាង100,000នាក់ខុសច្បាប់នៅប្រទេសខ្មែរលាក់សួរថាតើអ្នកណាជាអ្នកដោះស្រាយបញ្ហាមហាវិបត្តិមហាហានិភ័យប្រឈមនេះតើកោហ៊ុនអ្នកដោះស្រាយមនិចអ៊ីស៊ីអ្នកដោះស្រាយសីហមុនីឬក៏គណៈបកទាំង27ហ្នឹងអ្នកចេញមុខដោះស្រាយឥឡូវនេះពីហ៊ុនសែនមកវាសែក10ឆ្នាំជាងហើយតែត្រឹមបោះឆ្នោតនោះវា30ហើយបាទសួរថាប្រហែលឆ្នាំទៀតតតគេប្រកាសសាធារណរដ្ឋប្រជាឌូចិនចាំគេប្រកាសហើយចាំដោះគេចាំមកដូចឆ្នះឆ្នោតចាំទៅតវ៉ាយ៉ាងម៉េចអត់ទេបងប្អូនឱកាសចុងក្រោយហើយសូមភ្ញាក់ឡើងបាទសូមភ្ញាក់ឡើងជាមួយអំប្រឹក្សាផ្នែកជួយខ្មែររបស់ជាតិមានតែពួកវាមានតែបំផ្លាញបន្ថែមហើយទៅដោះស្រាយអត់មានទេបងប្អូនចាំបានទេស៊ីហនុជាប្រធាន SNC UN គេប្រាប់ថាដល់មកដេញយួនហើយដេញមុនពេលបោះឆ្នោតទៅគេនឹងធ្វើការជូននេះជាការល្អបំផុតពួកអន្តរជាតិគេកំពុងតែបើសិនជាហ៊ុនសែនរើគេនឹងបន្ថែមកម្លាំងទល់តែអត់ឲ្យរើបានទេស៊ីអនុអត់ស្ដាប់ធ្វើប្រងើយមិនបានធ្វើប្រងើយពួកគេទិញក្បាលបានហើយបាទហើយគេប្រាប់ទៀតថាំងបោះឆ្នោតបុកឈ្នះហើយគេប្រាប់ថាគេឲ្យឈ្នះពួកគេទាំងអស់គ្នាគេបំផុសថាមានតែស្ដាយទេដែលតែបាទប្រទេសខ្មែរមានឯករាជ្យនឹងហើយដែលជាអនុទៅស្ដាប់មតិរបស់ខាងយួនមតិយួនអញ្ចឹងបានន័យថាម៉េចបានន័យថាសិហនុគឺជាយួនយួនគឺជាសិហនុហ៊ុនសែនជាសិហនុជាហ៊ុនសែនតាមពុំនេះអេស៊ីនឹងយើងស្គាល់ទាំងអស់គ្នាហើយមិនតែប៉ុណ្ណោះថែមទាំងដេញអន្តៈបេសកកម្មរបស់អង្គការសហជាតិប្រចាំប្រទេសកម្ពុជាបាទហើយអាណត្តិបោះឆ្នោតទី1ហ៊ុនតពេចឈ្នះការបោះឆ្នោតហើយសួរថាដេញទេអត់ដេញទេហើយមិនត្រឹមតែមិនដេញទេបែរទៅជាចែកអំណាចរដ្ឋបាលក្បាល2បងប្អូនជនរួមឈាមដឹងអស់ហើយដូច្នេះករណីយួនអ្នកណាអ្នកដោះស្រាយអត់មានទេបាទចុះបា
អំណាចពួកវាបានធ្វើស្ដេចផងបានធ្វើនាយករដ្ឋមន្ត្រីផងដោះមិនចេញតើគណៈបកតែ27នឹងសមានសមត្ថភាពអីទៅដោះនឹងវាទាល់តែដូចឧត្តមប្រសាដែលមានឯកឧត្តមប្រធានសាស្ត្រាចារ្យបណ្ឌិតដាំចរៃឈប់ណាស់អន្តរជាតិកំពូលក្រុម300បានអាចដូច្នេះយើងឃើញហើយតាំងពីឆ្នាំ1900បាទតាំងពីឆ្នាំ1991មកដល់2004នេះបាទយួននិកុមជនយួនគេជិះសេះលែងដៃគេចង់អេបើកឡានបុកអាផ្សារនេះមកឲ្យខ្ទេចហ្មងងាប់ពីណាងាប់ទៅថាគ្រូថ្នាក់សារាចុះដាក់ឆ្នាំទៅដាក់ប្រៃចទុយក្នុងឆ្នាំអីលេបឲ្យងាប់ងាប់ខ្មែរកាន់តែច្រើនកាន់តែល្អយួនកាន់តែបានមនុស្សទៅខ្មែរកាន់តែច្រើននឹងហើយបងប្អូនតើខ្ញុំលើកអញ្ចឹងមែនទេពិចារណាចុះដូច្នេះយួនវាចាក់គ្រឹះក៏ប៉ុន្តែឥឡូវនេះអ្នកឯងខុសហើយពូមានឧត្តមប្រសាថ្មីជួយខ្មែររំដោះជាតិអញ្ចឹងអ្នកណាជាអ្នកមានសមត្ថភាពដោះស្រាយបញ្ហាជាតិនេះបានយើងឧត្តមប្រសាថ្មីជួយខ្មែររំដោះជាតិដែលមានឯកឧត្តមសាស្ត្រាចារ្យបណ្ឌិតដាំចរិយជាអគ្គមគ្គទេសយើងជាកូនខ្មែរបំណុលឈាមខ្មែរបំណុលជាតិខ្មែរយើងបានដឹងច្បាស់យើងបានចេញមុខជាង5ឆ្នាំមកហើយញ៉ាំងដាស់ព្រលឹងជាតិខ្មែរអំពីករណីហានិភ័យមហាប្រឈមខាងលើដូចដែលបានជម្រាបជូនគឺជាបទឧក្រិដ្ឋសង្គ្រាមឈ្លានពានប្រទេសខ្មែរគឺជាបទឧក្រិដ្ឋប្រល័យពូជសាសន៍ខ្មែរនៅប្រទេសខ្មែរបរតខ្មែរលោកបានភ្ញាក់ដឹងខ្លួនភ្ញាក់ចេញមុខក្រោកឈរបាទក្រោកឈរហើយផលខុសហើយសួរថាបើបងប្អូនក្រោកឈរបាទក្រោកឈរនឹងក្រោកឈររបៀបយ៉ាងម៉េចក្រោកឈរជាមួយនរណាក្រុមណាដែលមានសមត្ថភាពមានមធ្យោបាយមានឆ្អឹងខ្នងយើងបាទយើងខ្ញុំជាពិសេសខ្ញុំតំណាងម្ដងប្រសាជុំណែនាំបងប្អូនសូមអញ្ជើញសូមអនុញ្ញាតជូនជាការប្រៀបធៀបអំពីវត្តចៈប្រមុខដឹកនាំមានសមត្ថភាពឧត្តមភាពរបស់ឯកឧត្តមប្រធានសាស្ត្រាចារ្យបណ្ឌិតដាំចរ័យជូនបងប្អូនទី1មានសមត្ថភាពចំណេះដឹងមានបណ្ឌិតបាទបណ្ឌិតធម្មតា5និងសាស្ត្រាចារ្យបណ្ឌិត1 6 2មានលទ្ធភាពមធ្យោបាយលទ្ធភាពមធ្យោបាយអាយដាមជាអគ្គមេបញ្ជាការ UNOIPC ត្រូវបានទទួលការអនុញ្ញាតបាទដើម្បីចំណាយដោះស្រាយបញ្ហាជាតិខ្មែរទី3មានសមត្ថភាពបទពិសោធន៍គ្រប់គ្រង9តំបន់209ប្រទេសបានដាំបាយបន្សល់ទុកច្រើនឆ្នាំលើពិភពលោកដំណោះស្រាយជាអតិ4ក្រសួងអប់រំយុតិធម៌ការពារជាតិហិរញ្ញវត្ថុចម្បងក្នុងពេលចាប់ផ្ដើមទៅដឹកនាំប្រទេសយើងនឹងជួយនឹងជួលអ្នកបរទេស
និងជួនអ្នកឯកទេសបរទេសឬប្រទេសណាដែលគេមានសមត្ថភាពខ្លាំងដឹកនាំប្រទេសគេខាងអីបាទទាំងចំណុចហ្នឹងឲ្យគេមកធ្វើកិច្ចការហ្នឹងឲ្យរឹងនិងជាបទពិសោធន៍របស់ឯកឧត្តមធានលោកមានអនុសាសន៍4មានឆ្អឹងខ្នងរឹងមាំឧត្តមគុតសាខ្មែរជួយខ្មែររំដោះជាតិមានមហាអំណាចស្រមោលក្រុម300ជាឆ្អឹងខ្នងដែលក្នុងនោះឯកឧត្តមសាស្ត្រាចារ្យបណ្ឌិតតាមចរិយជាសមាជិកអចិន្ត្រៃយ៍អស់មួយជីវិតនៃឧត្តមគុតសាគណៈកម្មាធិការក្រុម300របស់រដ្ឋាភិបាលមហាអំណាចស្រមោលពិភពលោកនេះ5សមត្ថភាពតតាំងផ្លូវច្បាប់មានអន្តរសហមេធាវី9រូបរួមបាទមួយរូបគឺឯកឧត្តមប្រធានបាទ8រួមជាមួយឯកឧត្តមប្រធាន9ហើយ8មកពីប្រទេសម្ចាស់ហត្ថលេខី23ដុល្លារឆ្នាំ1991ហើយបានចំណាយសម្រាប់ធ្វើកិច្ចការនេះ5,000លានដុល្លារបាទនឹងបានប្រកាសជូនជាញឹកញាប់មកហើយ6រំដោះជាតិការពារជាតិបានរៀបផែនការរួចមកហើយដាំបាយបន្សល់ទុកឲ្យ25,000លានដុល្លារសហរដ្ឋអាមេរិកក្នុងការចំណាយបេសកកម្មនេះ7ធម្មពលការទូតអន្តរជាតិល្អមានប្រទេសជាង50គេត្រៀមចាំដើម្បីតែគ្រប់គ្រងទេ8មានសមត្ថភាពត្រៀមចំណាយបាទត្រៀមចំណាយក្នុងការអភិវឌ្ឍពី5ទៅឆ្នាំទៅ10ឆ្នាំគឺយើងដើរយើងរត់បាទរត់ថតដើរផងគឺមិនឲ្យស្មើជាមួយនឹងកូននេះនៅអាស៊ីបាទនេះគឺជាអនុសាសន៍របស់ឯកឧត្តមធានមិនមែនខ្ញុំទេបាទដូចគ្រប់លោកគ្រប់ឯកឧត្តមធ្លាប់ប្រកាសជូនបងប្អូនទំនឹងជាតិនៃការអភិវឌ្ឍគោលការណ៍ផែនការគម្រោងការទិសដៅច្បាស់លាស់មាននយមការគម្រោងរដ្ឋធម្មនុញ្ញថ្មីបាទនីតិបញ្ញត្តិថ្មីនីតិប្រតិបត្តិសាធារណរដ្ឋនគរខ្មែរមានជ័យមាន18ក្រសួងនីតិតុលាការសច្ចធម៌រូបភាពធម៌យុត្តិធម៌ប្រកាន់ខ្ជាប់និងមាននឹងការធ្វើអត្តសញ្ញាណបាទអត្តសញ្ញាណប័ណ្ណថ្មីគឺសំខាន់ណាស់អត្តសញ្ញាណប័ណ្ណដើម្បីឲ្យឃើញខ្មែរឲ្យឃើញបរទេសដែលបងប្អូនឃើញថាអីទៅនឹងធ្វើនឹងជួរនឹងយកយួនមកនៅក្នុងស្រុកខ្មែរទៀតហើយពួកនេះជាមួយពួកយួនដឹងកំដឹងអីអត់ទេបងប្អូនបាទជំរាបជូនច្រើនដងហើយនៅតែចាញ់បោកតែត្រូវវាបោកបងប្អូនបងប្អូនឈប់ចាញ់បោកទៅដល់ពេលនេះហើយបាទឧត្តមគុតសាប្រកាសច្រើនដងហើយ9មានមហិច្ឆតាឧត្តមភាពស្រោចស្រង់ជាតិផ្សះផ្សាជាតិបង្រួមជាតិនិងដឹងទៀមទាផ្ដាំងទឹកដីទាំងអស់ប្រមូលយកទឹកដីយើងដែលបាត់បងទៅបរទេសប្រមូលយកមកជាកម្មសិទ្ធិរបស់ខ្មែរជូនជាតិខ្មែរវិញគឺជាឲ្យនៅតែជាប្រទេសតែមួយបាទជាតិខ្មែរតែមួយស្មារតីនៃដំណោះស្រាយចម្បង20ចំណុច
នៃរបបសាធារណរដ្ឋនគរខ្មែរមានជ័យបាទមាន20ចំណុចជាចម្បងក្នុងការដោះស្រាយតែស្មារតីភាពទាំងអស់បាទអត់មានតែដោះស្រាយតែទឹកដីកណ្ដាលអីនោះកំទាន់អត់ទេត្រូវតែដោះស្រាយអស់ឯកឧត្តមប្រកាសហើយស្មារតីភាពនេះជាវត្តបាទជាវត្តចក្រសមត្ថភាពមេដឹកនាំញ៉ាំងបងប្អូនខ្មែរជនរួមឈាមសូមលោកពិចារណាមានជម្រើសហើយបាទសូមសម្រេចតាមការគួរប៉ុន្តែកុំភ្លេចណាបងប្អូនជម្រើសមានតែពីរទេខាងខ្មែរឬក៏ខាងយួនបានអត្ថាធិប្បាយខាងលើអស់ហើយបាទបងប្អូនសម្រេចខាងណាអានោះវាជាសិទ្ធិរបស់បងប្អូនទេតែគន្ថាបើសម្រេចខុសនៅតែអញ្ចឹង40ឆ្នាំមកហើយតែយើងខ្ញុំសង្ឃឹមថាបងប្អូនពិតជាមានមោទនភាពជាខ្មែរសូមអរគុណបាទសូមជូនទៅវិញបាទសេចក្តីគោរពបាទ